ព្រឹកនេះក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន44នាក់បន្ថែមទៀតក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2021នេះបានប្រកាសថាបានរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន44នាក់ក្នុងនោះមាន40នាក់ជាករណីឆ្លងក្នុងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈនិង4នាក់ទៀតជាករណីធ្វើដំណើរមកពីក្រៅប្រទេសក្រសួងសុខាភិបាលបានបញ្ជាក់ថាករណីវិជ្ជមានកូវីដ -19 ថ្មីចំនួន4នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជាមិនមែនពលករធ្វើដំណើរមកពីប្រទេសថៃ1បុរសជនជាតិខ្មែរអាយុ24ឆ្នាំបម្រើការនៅអង្គការសហជាជាតិកងទ័ពមុខខៀវ UN មានអាសយដ្ឋានស្នាក់នៅសាលាវឹកវើងកងរក្សាសន្តិភាពពហុជាតិជាអ្នកធ្វើដំណើរមកពីប្រទេសអាហ្វ្រិកបន្តជើងហោះហើរនៅប្រទេសឥណ្ឌាមកដល់កម្ពុជានៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលរូបនេះផ្ដល់ដោយវិទ្យាស្ថានជាតិសុខភាពសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅសាលារក្សាសន្តិភាពពហុសាសកំពង់ស្ពឺ2ស្ត្រីជនជាតិឥណ្ឌូនេស៊ីអាយុ28ឆ្នាំមានអាសយដ្ឋានស្នាក់នៅស្រុកកោះធំខេត្តកណ្ដាលជាអ្នកដំណើរមកពីប្រទេសឥណ្ឌូនេស៊ីបន្តជើងហោះហើរនៅប្រទេសសិង្ហបុរីមកដល់កម្ពុជានៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីរូបនេះផ្ដល់ដោយវិទ្យាស្ថានជាតិសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលចតុល័យស័ករាជធានីភ្នំពេញ3ស្ត្រីជនជាតិចិនអាយុ32ឆ្នាំមានអាសយដ្ឋានស្នាក់នៅខេត្តព្រះសីហនុជាអ្នកដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2021 4ស្ត្រីជនជាតិចិនអាយុ32ឆ្នាំមានអាសយដ្ឋានស្នាក់នៅសណ្ឋាគារសុខាភ្នំពេញជាអ្នកធ្វើដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់លើកទី2របស់បុគ្គលទាំង2នាក់ខាងលើផ្ដល់វិទ្យាស្ថានជាតិសុខភាពសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលចតុល័យស័ករាជធានីភ្នំពេញចំពោះករណីវិជ្ជមានវីរុសកូវីដ -19 ចំនួន40នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈរួមមាន1បុរសជនជាតិចិនអាយុ35ឆ្នាំមានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុ2បុរសជនជាតិចិនអាយុ29ឆ្នាំមានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុ3បុរសជនជាតិចិនអាយុ30ឆ្នាំមានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុ4បុរសជនជាតិចិនអាយុ25ឆ្នាំមានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុ5បុរសជនជាតិចិនអាយុ39មានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុ6ស្ត្រីជនជាតិចិនអាយុ21ឆ្នាំមានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុ7ស្ត្រីជនជាតិចិនអាយុ27ឆ្នាំមានអាសយដ្ឋាននៅក្រុងព្រះសីហនុខេត្តព្រះសីហនុសម្គាល់បុគ្គលទាំង7នាក់ខាងលើមានគោលបំណងធ្វើដំណើរទៅប្រទេសចិនវិញដូចនេះគាត់បានធ្វើតេស្តដើម្បីសពវិញ្ញាបនបត្របញ្ជាក់សុខភាពកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលទាំង7នាក់នេះផ្ដល់ដោយវិទ្យាស្ថានជាតិសុខភាពសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបងឯកខេត្តព្រះសីហនុ8បុរសជនជាតិចិនអាយុ34ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ9ស្ត្រីជនជាតិចិនអាយុ19ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ10បុរសជនជាតិចិនអាយុ26ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ11បុរសជនជាតិចិនអាយុ27ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញបុគ្គលទាំង4នាក់ខាងលើនេះមានគោលបំណងធ្វើដំណើរទៅប្រទេសចិនវិញដូចនេះគាត់បានធ្វើតេស្តដើម្បីសុំវិញ្ញាបនបត្របញ្ជាក់សុខភាពកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលទាំង4នាក់នេះផ្ដល់ដោយវិទ្យាស្ថានជាតិសុខភាពសាធារណៈនៃក្រសួងសុខាភិបាលគឺវិជ្ជមានវីរុសកូវីដ -19
ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុ12ស្ត្រីជនជាតិចិនអាយុ25ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ13បុរសជនជាតិចិនមានអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ14បុរសជនជាតិចិនអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ15ស្ត្រីជនជាតិចិនអាយុ26ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ16ស្ត្រីជនជាតិចិនអាយុ29ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ17ស្ត្រីជនជាតិចិនអាយុ25ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ18បុរសជនជាតិចិនអាយុ29ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ19ស្ត្រីជនជាតិចិនអាយុ23ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ20ស្ត្រីជនជាតិចិនអាយុ26ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ21ស្ត្រីជនជាតិចិនអាយុ26ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ22ស្ត្រីជនជាតិវៀតណាមអាយុ27ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ23ស្ត្រីជនជាតិវៀតណាមអាយុ30ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ24ស្ត្រីជនជាតិវៀតណាមអាយុ30ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ25ស្ត្រីជនជាតិវៀតណាមអាយុ24ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ26បុរសជនជាតិចិនអាយុ31ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ27បុរសជនជាតិចិនអាយុ30ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ28ស្ត្រីជនជាតិវៀតណាមអាយុ27ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ29ស្ត្រីជនជាតិចិនអាយុ28ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ30បុរសជនជាតិម៉ាឡេស៊ីអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅខណ្ឌសែនសុខរាជធានីភ្នំពេញ31ស្ត្រីជនជាតិវៀតណាមអាយុ28ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញ32បុរសជនជាតិខ្មែរអាយុ19ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញ33បុរសជនជាតិចិនអាយុ30ឆ្នាំមានអាសយដ្ឋានស្នាក់នៅខណ្ឌទួលគោករាជធានីភ្នំពេញ34បុរសជនជាតិចិនអាយុ39ឆ្នាំមានអាសយដ្ឋានស្នាក់នៅរាជធានីភ្នំពេញ35ស្ត្រីជនជាតិចិនអាយុ19ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ36ស្ត្រីជនជាតិចិនអាយុ31ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ37ស្ត្រីជនជាតិចិនអាយុ31ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ38បុរសជនជាតិចិនអាយុ27ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញ39បុរសជនជាតិចិនអាយុ39ឆ្នាំមានអាសយដ្ឋានស្នាក់នៅខណ្ឌឫស្សីកែវរាជធានីភ្នំពេញ40បុរសជនជាតិចិនអាយុ39ឆ្នាំមានអាសយដ្ឋានស្នាក់នៅភ្នំពេញចៅគុនប្រិមត្តសម្រាប់ការតាមដាននៅឆានែលរបស់នាងខ្ញុំ